ដីពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍ការវិលត្រឡប់មកជួបគ្នាវិញនៅវគ្គទី7បាទនៅរឿងវិញ្ញាណវិលវល់ក្នុងវិឡាចាស់កណ្ដាលព្រៃបាទភាគទី7ដូចតទៅបាទសាកសពនីមួយៗត្រូវបានគេដាក់ក្នុងទម្រង់ជាសសរទ្រទ្រង់វិឡានេះយ៉ាងព្រៃផ្សៃវិជ្ជការនៅត្រឹងមួយកន្លែងភាពភ័យរន្ធត់បានវាយលុកបេះដូងរបស់គេយ៉ាងខ្លាំងរហូតដល់ថ្នាក់គេស្ទើរតែភ្លេចដកដង្ហើមពន្លឺពិលក្នុងដៃដែលកំពុងញ័រទៅត្រើតបានជះទៅលើផ្ទៃមុខសាកសពដែលស្ងួតក្រៀមជាប់នឹងឆ្អឹងប៉ុន្តែអ្វីដែលធ្វើឲ្យគេព្រឹកក្បាលបំផុតនោះគឺសាកសពទាំងនោះហាក់ដូចជាត្រូវបានគេរៀបចំឡើងក្នុងកាយវិការបួងសួងទៅកាន់អ្វីម្យ៉ាងនៅចំកណ្ដាលបន្ទប់នៅទីនោះមានសសរដ៏ធំមួយទៀតដែលនៅទំនេរប៉ុន្តែនៅខាងក្រោមសសរនោះមានធូបដែលទើបនឹងអុជថ្មីនឹងកន្សែងដៃរបស់វិជ្ជការដែលគេបានជ្រុះបាត់កាលពីយប់មិញវិជ្ជការដកថយក្រោយទាំងបាត់បង់ស្មារតីគូក្បាលរបស់គេវិលរកនឹកអ្វីមិនឃើញទេតែនរណាជាអ្នកយកកន្សែងរបស់គេមកដាក់នៅទីនេះតែនេះជាការប្រមានឬជាការកំណត់វាសនារបស់គេទុកជាមុនគណៈដែលគេកំពុងតែស្លន់ស្លោស្រាប់តែមានសំឡេងខ្សឹកខ្សៀវចេញពីជញ្ជាំងឈើនៃវិឡាដ៏ចំណាស់នេះសំឡេងនោះមិនមែនជាភាសាមនុស្សធម្មតាទេវាគឺជាសម្រែកយំសោកដែលលីឡំទៅដោយការឈឺចាប់យ៉ាងជ្រាលជ្រៅភ្លាមនោះខ្យល់ត្រជាក់ដ៏មានអានុភាពមួយបានបក់មកពន្លឺពិលក្នុងដៃរបស់គេធ្វើឲ្យរលត់ងងឹតសូនឈឹងតែម្ដងនៅក្នុងភាពងងឹតនោះវិជ្ជការមានអារម្មណ៍ថាមានដៃដ៏ត្រជាក់ស្រេបដូចទឹកកកមួយមកចាប់ស្មារបស់គេពីខាងក្រោយហើយក៏បានបន្លឺសំឡេងឡើងថាឯងមកដល់ហើយសំឡេងគ្រូលួចដ៏គួរឲ្យខ្លាចមួយនេះបានបន្លឺឡើងក្បែរទៅជារបស់គេសសរទី10ដែលយើងរងចាំអស់រយៈពេលជិត100ឆ្នាំវិជ្ជការកំប្រឹងឬបំរាស់ប៉ុន្តែខ្លួនប្រាណរបស់គេហាក់ដូចជាទៅខ្ទាស់ជាប់ទៅនឹងកន្លែងគេបានឃើញពន្លឺភ្លើងទៀនពណ៌ខៀវស្រងាត់ដ៏ភ្លឺឡើងនៅជុំវិញបន្ទប់បង្ហាញឲ្យឃើញនឹងរូបរាងនៃវិញ្ញាណបុរសចំណាក់ម្នាក់ដែលមានភ្នែកឡើងបាយស្លៀកសម្លៀកបំពាក់សម័យបុរាណដែលប្រឡាក់ពុះពេញទៅដោយឈាមក្រៀមកោះនោះគឺជាម្ចាស់វិឡាដែលបានបាត់ខ្លួននៅកាលពីអតីតកាលដែលគេល្បីថាជាគ្រូមន្តអាគមមួយងឹតម្នាក់បុរសចំណាស់នោះដើរមកជិតវិជ្ជការដែលរបស់គេកាន់កំបិតប្រាក់ដ៏មុតស្រួចដែលមានឆ្លាក់រូបសត្វអាសិរពិសយ៉ាងចម្លែកតែនេះត្រូវការព្រលឹងដើម្បីរស់រានតទៅទៀតវិញ្ញាណអាក្រក់នោះនិយាយទាំងសើចកក្អឹកបើគ្មានយន់ដូចជាទេវិឡានេះនឹងរលីបាត់ហើយពួកយើងទាំងអស់គ្នាក៏ត្រូវវិនិច្ឆ័យដូចគ្នាឯងគឺជាជំរើសល្អបំផុតព្រោះឯងមានឈាមជ័រដែលជាប់ទាក់ទិនទៅនឹងម្ចាស់ដីដើមនៃព្រៃនេះវិជ្ជការស្រឡាំងកាំងនឹងសម្ដីនោះគេមិនដែលដឹងថាគ្រួសាររបស់គេមានជាប់ពាក់ព័ន្ធទៅនឹងទីកន្លែងដ៏ចម្លែកនេះឡើយនៅក្នុងចិត្តរបស់គេភាពភ័យខ្លាចចាប់ផ្ដើមប្រែជាភាពខឹងសម្បាគេដឹងថាបើគេមិនតស៊ូទេគេនឹងក្លាយទៅជាសាកសពទី10ដែលត្រូវបានគេយកមកធ្វើជាសសរទ្រទ្រង់ផ្ទះខ្មោចលោកនេះជាមិនខានវិជ្ជការប្រមូលកម្លាំងចុងក្រោយរុញវិញ្ញាណអាក្រក់នោះចេញហើយរត់សំដៅទៅរកទ្វារដែលគេបានចូលមកប៉ុន្តែអ្វីៗមិនងាយស្រួលដូចដែលគេគិតទេទ្វារឈើដ៏ធ្ងន់នោះបានបិទជិតឈឹងហាក់ដូចជាមានកម្លាំងមហិមាមកទប់ពីខាងក្រៅសាកសពដែលនៅជាប់សសរទាំងនោះចាប់ដើមធ្វើចលនាក្បាលរបស់ពួកគេងាកមកសម្លឹងវិជ្ជការយឺតបន្តិចម្ដងមាត់ដែលគ្មានធ្មេញហើបចេញមកហាក់ដូចជាចង់និយាយអ្វីម្យ៉ាងឈាមស្រស់
ចាប់ដើមហូរចេញពីភ្នែករបស់សាសពទាំងនោះស្រកចូលមកលើដីបណ្ដើបង្កើតជាវងមន្តអាគមពណ៌ក្រហមឆ្អៅវិជ្ជាដឹងថាពិធីកម្មសសរជីវិតកំពុងតែចាប់ផ្ដើមហើយគេគ្មានផ្លូវគឺចេញពីបន្ទប់ក្រោមដីដែលคล้ายទៅជាវាពិជាតិនេះបានឡើយបើមិនអាចរកវិធីបំផ្លាញមន្តអាគមនេះពីខាងក្នុងនៅពេលដែលវិញ្ញាណចាស់វិឡាលើកំបិតប្រាក់បំរុងនឹងចាក់ទម្លុះបេះដូងរបស់គេវិជ្ជាបានក្រឡេកឃើញក្បាលសសរមួយដែលមានរូបចម្លាក់គ្រាប់ភ្នែកពេជ្រគេដឹងខ្លួនថានោះគឺជាចំណុចខ្សោយនៃអាគមទាំងអស់នេះដែលមិនបងអង្គយូរគេបានដកកូនកំបិតបត់ក្នុងហោប៉ៅរួចលោតទៅរកសសរកណ្ដាលនោះទាំងប្រថុយប្រឋានសម្រ័យរបស់វិញ្ញាណអាក្រក់បានបន្លឺឡើងពេញវេលានៅពេលដែលវាដឹងថាវិជ្ជាបានដឹងពីអត្តកម្បាំងដែលវាបានលាក់ទុកជាច្រើនសតវត្សមកហើយពេលនោះកាន់តែខ្លីទៅជីវិតរបស់វិជ្ជាកំពុងស្ថិតនៅលើសរសៃសូត្រដ៏ស្ដើងបំផុតក្នុងគណៈដែលវិញ្ញាណខ្មោចរាប់រយកំពុងឡោមព័ទ្ធដូចគេពីគ្រប់ទិសទីជើងរបស់វិជ្ជាបានធាក់ផ្ទៃការ៉ូយ៉ាងខ្លាំងរួចហោះខ្លួនទៅលើអាកាសសម្ដៅទៅរកក្បាលសសរដែលមានរូបចម្លាក់ភ្នែកពេជ្រនោះយ៉ាងលឿនបំផុតវិញ្ញាណខ្មោចរាប់រយដែលហោះហើរព័ទ្ធជុំវិញបានព្យាយាមលូកដៃដល់ស្កាំងស្គមមកទាញជើងរបស់គេប៉ុន្តែដោយសារតែកម្លាំងចិត្តដ៏មហិមានិងការចង់រស់រានមានជីវិតគេមិនបានបងអងដំណើរឡើយសំឡេងស្រែកធ្ងររបស់វិញ្ញាណអាក្រក់ម្ចាស់វីឡាដែលធ្លាប់តែមានអំណាចបានបន្លឺឡើងដោយរន្ទះបាញ់ដែលធ្វើឲ្យជញ្ជាំងវីឡាដ៏ចំណាស់ទាំងមូលញ័ររញ្ជួយយ៉ាងខ្លាំងក្នុងខណៈពេលដែលខ្លួនរបស់គេកំពុងស្ថិតនៅលើអាកាសវិជ្ជាមានអារម្មណ៍ថាខ្យល់ត្រជាក់ស្រេបបានរុំព័ទ្ធរាងកាយគេហាក់ដូចជាមានដៃរាប់ពាន់កំពុងតែព្យាយាមច្របាច់កទាញគេឲ្យធ្លាក់ចុះមកក្រោមវិញយ៉ាងសាហាវព្រៃផ្សៃបំផុតដែលស្ដាំរបស់វិជ្ជាបានក្តាប់កូនកំបិតបត់យ៉ាងណែនរួចចាក់ទៅចំចំណុចកណ្ដាលនៃក្របភ្នែកពេជ្រដែលកំពុងបញ្ចេញពន្លឺពណ៌ស្វាយដិតនោះយ៉ាងពេញទំហឹងកំបិតបានប៉ះទៅនឹងថ្មពេជ្របង្កើតបានជាសូរ៉ូខ្លាំងមួយដែលធ្វើឲ្យត្រចៀករបស់គេស្ទើរតែថ្លង់នឹងហូរឈាមចេញមកឈប់ភ្លាមមនុស្សល្ងងខ្លៅសំឡេងស្អករបស់វិញ្ញាណអាក្រក់បានបន្លឺឡើងក្បែរត្រចៀករបស់គេប៉ុន្តែវិជ្ជាមិនខ្វល់ឡើយគេបានសង្កត់កំបិតនោះកាន់តែខ្លាំងរហូតដល់ឃើញស្នាមប្រេះតូចចាប់ផ្ដើមលេចឡើងនៅលើក្របភ្នែកពេជ្រនោះភ្លាមនោះពន្លឺពណ៌ដ៏ខ្លាំងមួយបានជះចេញពីស្នាមប្រេះនោះហាក់ដូចជាធម្មពលដែលបានបង្ខាំងទុកជាច្រើនសតវត្សមកហើយកំពុងតែទុះចេញមកក្រៅដើម្បីបំផ្លាញរាល់អាគមអូបអាមទាំងឡាយណាដែលបានចងអាឃាតនៅទីនោះរាងកាយរបស់វិជ្ជាត្រូវបានកម្លាំងផ្ទុះនោះរុញឲ្យខ្ទាតទៅបុកទៅនឹងជញ្ជាំងមកខាងទៀតប៉ុន្តែគេនៅតែខំប្រឹងបើកភ្នែកមើលទិដ្ឋភាពដែលកំពុងកាត់ឡើងនៅចំពោះមុខគាត់ភ្នែកពេជ្រដែលជាបេះដូងនៃអាគមបានបែកខ្ចាត់ខ្ចាយជាបំណែកហើយផ្សែងខ្មៅដែលធ្លាប់តែគ្របដណ្ដប់វីឡាទាំងមូលចាប់ដើមរលាយបាត់ទៅបន្តិចម្ដងវិញ្ញាណខ្មោចរាប់រយដែលធ្លាប់តែឡោមព័ទ្ធគេបានប្រែជាស្រែកយំដោយការជិះចាប់ហើយរូបរាងរបស់ពួកគេក៏ចាប់ផ្ដើមរលាយទៅជាផ្សែងហុយទៅលើអាកាសមានអាក្រក់ម្ចាស់វីឡាដែលធ្លាប់តែមានមហិទ្ធិឫទ្ធិពេលនេះរូបរាងរបស់វាបានប្រែទៅជាទៅហើយស្រែកយំយ៉ាងអាណអាធមនៅចំកណ្ដាលសាធំមុននឹងត្រូវពន្លឺពណ៌អសលេបត្របាក់បាត់រូបរាងទៅទាំងស្រុងទោះជាយ៉ាងណាគ្រោះថ្នាក់មិនទាន់បញ្ចប់នៅឡើយនៅពេលដែលអាគមត្រូវបានបំបែកគ្រឹះនៃវេលាទាំងមូលត្រូវបានរក្សាទុកដោយមន្តអាគមក៏ចាប់ផ្ដើមបាក់ស្រុតចុះមកយ៉ាងលឿនធ្នឹមឈើធំបានធ្លាក់ចុះពីលើដំបូលបង្កើតជាសូរសំឡេងក្រហមគួរឲ្យខ្លាចនិងបង្កជាដីហុយសំពងពេញអាកាសវិជ្ជាព្យាយាមក្រោកឈរឡើងទាំងខ្លួនប្រាណពោពេញទៅដោយឈាម
នឹងស្នាមរបួសគេដឹងថាគេមានពេលត្រឹមតែប៉ុន្មាននាទីប៉ុណ្ណោះដើម្បីចេញពីទីនេះមុនពេលដែលវិជ្ជការចាក់ចេញពីវិឡាបាទវិឡាទាំងមូលនោះខ្លាយទៅជាភ្នូកកប់រូបគេនៅក្រោមគំនរបាក់បែកភ្នែករបស់គេបានក្រឡេកទៅឃើញច្រកទ្វារអាត់កំបាំងមួយដែលទើបតែលិចឡើងនៅពីក្រោយសសរកណ្ដាលនោះវាគឺជាច្រកផ្លូវតែមួយគត់ដែលអាចនាំគេត្រឡប់ទៅរកពិភពមនុស្សវិញបានយ៉ាងសុវត្ថិភាពវិជ្ជការបានប្រមូលកម្លាំងចុងក្រោយដែលនៅសេសសល់រួចរត់សម្ដៅទៅរកច្រកទ្វារនោះយ៉ាងលឿនបំផុតខ្ជាប់ខ្ជួសនៃវិញ្ញាណដែលកំពុងរលាយបាត់បានព្យាយាមរាំងផ្លូវរបស់គេជាលើកចុងក្រោយប៉ុន្តែពន្លឺសដែលចេញពីបំណែកពេជ្របានជួយការពារគេខ្ញុំមិនអាចស្លាប់នៅទីនេះបានទេខ្ញុំត្រូវតែរស់គេបានស្រែកឡើងនៅក្នុងចិត្តខណៈពេលដែលដំបងវិឡាផ្នែកខ្លះបានធ្លាក់មកចំពីក្រោយខ្នងគេត្រឹមតែប្រមាណសង់ទីម៉ែត្រប៉ុណ្ណោះនៅពេលដែលគេរត់ដល់មាត់ទ្វារវិជ្ជការបានក្រឡេកមើលទៅខាងក្រោយជាលើកចុងក្រោយគេបានឃើញវិញ្ញាណនារីម្នាក់ដែលធ្លាប់ជួយគេកំពុងឈរញញឹមទាំងទឹកភ្នែកហាក់ដូចជាចង់អរគុណដែលគេបានរំដោះនាងនិងវិញ្ញាណដទៃទៀតឲ្យមានសេរីភាពពីការគុំខាំងដ៏យូរអង្វែងនេះដែលមិនចង់រងចាំយូរវិជ្ជការបានលោតចូលទៅក្នុងពន្លឺនៃច្រកទ្វារនោះទាំងបិទភ្នែកចិត្តអារម្មណ៍របស់គេហាក់ដូចជាកំពុងហោះហើរនៅក្នុងលំហអាកាសដ៏ធំធេងដែលគ្មានដែនកំណត់អ្វីទាំងអស់រាងកាយរបស់គេមានអារម្មណ៍ថាស្រាលដោយសម្លៃប៉ុន្តែក្នុងពេលជាមួយគ្នានោះស្មារតីរបស់គេក៏ចាប់ផ្ដើមស្រវាំងទៅដោយសារតែភាពហត់នឿយខ្លាំងបំផុតសំឡេងបាក់បែកនៃវិឡានិងសម្រែកវិញ្ញាណបានសាបសូន្យទៅបន្តិចម្ដងជំនួសមកវិញដោយភាពស្ងប់ស្ងាត់ដ៏គួរឲ្យខ្លាចបំផុតគេមិនដឹងថាតើអ្វីដែលនៅរងចាំគេនៅខាងមុខនោះជាអ្វីនោះឡើយប៉ុន្តែអ្វីដែលគេដឹងច្បាស់គឺអាចកំបាំងដ៏ខ្មៅងងឹតនៃវិឡាកណ្ដាលព្រៃនេះនឹងត្រូវបញ្ចប់ត្រឹមពេលនេះហើយទោះជាយ៉ាងណាក៏ដោយកំឡុងពេលដែលគេកំពុងស្ថិតក្នុងចន្លោះនៃពិភពទាំងពីរវិជ្ជការស្រាប់តែឮសំឡេងខ្សឹបមួយយ៉ាងច្បាស់នៅក្បែររយៈខាវាមិនទាន់ចប់ទេឡើយវិជ្ជការឯងបានដាស់អ្វីមួយដែលគួរឲ្យខ្លាចជាងនេះទៅទៀតសម្រាប់ភាគទី8បាទក៏សូមឆ្លេះទឹកនេះសិនបាទសូមពុកម៉ែបងប្អូនដែលជាប្រិយមិត្តសូមរងចាំតាណានៅវគ្គទី9បន្តបាទសូមអរគុណ